ចំពោះបទកបទពិសោធន៍កណាផ្ទាល់ដើម្បីរស់នៅបានសេចក្តីសុខជាមិនផុតពីត្រូវសិក្សារៀនសូត្រឲ្យសាយគប់នៅបុគ្គលដែលមានសេចក្តីសុខប៉ុណ្ណាហើយជាបុគ្គលដែលមានគុណធម៌ខ្ពស់ហើយជាសប្បុរសដូចមានព្រះសម្មាសម្ពុទ្ធជាដើមហើយនឹងភិក្ខុសង្ឃដែលលោកបួសសិក្សារៀនសូត្រតាមព្រះធម៌ព្រះវិន័យហើយលោកឲ្យអាវាល្អល្អដែលយើងអាចប្រតិបត្តិបានក្នុងជីវិតប្រចាំថ្ងៃអានឹងកណាតាមបទពិសោធន៍កណាគាត់ថាជួយច្រើនមានកល្យាណមិត្តដូចព្រះសម្មាសម្ពុទ្ធជាគ្រូចឹងព្រោះព្រះអង្គត្រាស់ដឹងនៅអ្វីៗសពគ្រប់ទាំងអស់ហើយទី1ព្រះអង្គបានសេចក្តីសុខខ្លួនព្រះអង្គផ្ទាល់បានសេចក្តីសុខពិតខ្លួនព្រះអង្គផ្ទាល់ដូច្នេះព្រះអង្គមានគន្លឹះមានវិធីដើម្បីឲ្យអ្នកដទៃបានសេចក្តីសុខដែរហើយបើសិនជាយើងទៅសាយគប់ជាមួយនរណាម្នាក់ដែលគាត់អត់ទាន់បានសេចក្តីសុខទេឬក៏ចេះតែខឹងចេះតែមួម៉ៅចេះតែមានចំនួនក្នុងគ្រួសារហើយយើងចង់ឲ្យគាត់ជួយយើងឲ្យបានសេចក្តីសុខអានឹងអាចទៅរួចទេដូច្នេះត្រូវតែសាយគប់នៅនរណាគេដែលយើងគិតថាគាត់នឹងមានសេចក្តីសុខក្នុងជីវិតបើទោះបីជាថាមិនមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏ដោយពួកអីម្នាក់សុទ្ធតែចង់មានទាំងអស់គ្នាសុទ្ធតែចង់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានឡានមានវិឡាប៉ុន្តែព្រោះហ្នឹងទោះបីអ្នកខ្លះខំប្រឹងដែរតែខំប្រឹងដែរតែមិនប្រកាសថាគ្រប់គ្នាសុទ្ធតែមានទេអញ្ចឹងទៅយើងត្រូវតែហៅនរណាម្នាក់ដែលថាទោះបីក៏អត់មានឡានអត់មានវិឡាប៉ុន្តែគាត់មានសេចក្តីសុខសរុបមកយើងចង់មានព្រោះតែចង់បានសុខទាំងអស់សិតតែចង់បានសុខទាំងអស់អញ្ចឹងសរុបមកវិញត្រូវខ្សែគប់ជាមួយនឹងសប្បុរសខ្សែគប់ស្ដាប់ពាក្យទូន្មានរបស់សប្បុរសអញ្ចឹងកណាមានតែប៉ុណ្ណឹងឯងបងជួយចែករំលែកសេចក្តីសុខនឹងថ្ងៃធ្វើមិនឲ្យរស់នៅបានអត់អាចអត់ស្មានវានៅខ្វះបន្តិចបើធ្លាប់មានប្រពន្ធមានអីចាំមកបួសអូបាត់ពិសោធន៍ប្រាប់នឹងពេញខ្លួនហ្មងបាក់មិនហើយមែនតើទៅជីវិតពាក់អញ្ចឹងវាយូរជាងជីវិតជាកុហកនឹងចឹងបាននិយាយអីទៅអាត្មាធ្លាប់ពយលលោកក្មេងៗមុនលោកចេញទៅលោកសឹកអីលោកស្ដាប់ជាអឺអើចឹងទៅប៉ុន្តែលោកខ្វះទំនុកចិត្តលោកជាគិតថាអាត្មាបុះតាំងពីក្មេងមិនដឹងរឿងរ៉ាវគេអីចឹងដល់ពេលសឹកទៅជួបទៅវាដូចបានគេមកសារភាពត្រូវទាំងអស់ត្រូវតែចឹងកាលហ្នឹងប្រាប់ឲ្យតាទេកាលហ្នឹងជាស្ដាប់ទៅព្រោះជាគិតថាអាត្មាមិនដឹងទេហ្នឹងណាសំណួរពីរនេះមិញណានេះស្ថាបឋានរលឹកត្រូវរលឹកទាំងអស់ឬតែមួយមួយមកខ្លាចភ្លេចសេះទុក
អឺធាតពិតទោះបីយើងចង់រលឹកម្ដងទាំងអស់ក៏មិនបានដែរអញ្ចឹងណាពីព្រោះមានកាយវាមានវេទនាមានចិត្តមានធម៌ហើយក្នុងកាយហ្នឹងក៏មានច្រើនទៀតនៅក្នុងកាយយានុបស្សនាសតិប្បដ្ឋានហ្នឹងរលឹកម្ដងទាំងអស់ក៏អត់បានដែរវាមានផ្សេងផ្សេងគ្នាមានអរិយបថបពៈទៅមានអនាបានបពៈគឺទាំងហើមចេញចូលក្នុងមានច្រើនបពៈនៅក្នុងនោះចឹងតែមួយមួយឯងបានទៅបានទៅអរិយបថបពៈជឿកាលលោកចម្រើនពេលដើរពេលដើរវាមានក្នុងថាបឋានហ្នឹងមានតាំងពីហើបជើងក៏កំណត់ដឹងពេលជើងដកផុតក៏កំណត់ដឹងជើងដាក់ទៅវិញជើងដាក់សុខអញ្ចឹងដើម្បីតោងចិត្តហ្នឹងមាននៅក្នុងហ្នឹងអាហ្នឹងពេលដើរបើកំណត់អរិយាបថកំណត់ដឹងទាំងអស់លើកដៃលើកជើងទៅមុខទៅក្រោយដឹងទាំងអស់អញ្ចឹងនៅពេលហ្នឹងមិនទៅទៅដឹងទាំងហើមទេគឺកំណត់យកអរិយាបថអញ្ចឹងម្ដងមួយម្ដងមួយហ្នឹងហើយមិនទាំងអស់ហើយហើយបើយើងចង់ទាំងអស់ក៏មិនបានដែរបានជាព្រះអង្គសំដែងវាមានច្រើនអញ្ចឹងយោទៅតាមអធិស្ឋានស្រ័យរបស់មនុស្សខ្លះធ្វើជាមួយនេះទៅដូចស្រួលមនុស្សខ្លះទៀតធ្វើជាមួយស្អីផ្សេងទៅស្រួលមានន័យថាវាសមគួរដល់ចរិតដល់អធិស្ឋានស្រ័យរបស់មនុស្សយ៉ាងហ្នឹងហើយហើយទី2នេះថារស់នៅក្នុងគ្រួសារអត់ចូលចិត្តធរដូចគេអត់ចូលចិត្តធរបើយើងធ្វើដូចគេគេរាប់អានបើមិនធ្វើដូចគេគេមិនរាប់អានតើវិធីសាស្ត្រធ្វើម៉េចឲ្យវាបានទាំងពីរមួយយើងរស់នៅក្នុងធរផងហើយគ្រួសារក៏ត្រូវគ្នាផងមិនអញ្ចឹងណានមោតស័កអឺគ្រប់យ៉ាងវាមិនចេះបានសមបំណងទាំងអស់ទេអញ្ចឹងណាហ្នឹងហើយក៏ប៉ុន្តែបើយើងដឹងច្រើនយើងមានប្រាជ្ញារវេះរវៃវាក្រាន់បើជាងរឿងអត់ដឹងអឺជាការគ្រោះថ្នាក់ដែរដែលថ្មមើលឃើញសង្គមយើងអឺញាតិញោមដែលគាត់ជ្រះថ្លាដំបងជាងកាលយកហ្វមយកទៅដាក់ឲ្យគេដឹងថាខ្ញុំនឹងជាអ្នកកាន់សិលហើយជាអ្នកអីហាក់ដូចជាឆ្ងាយពេក form ទម្រង់ប៉ុន្តែដល់ពេលយើងយល់ច្បាស់បន្តិចបានទម្រង់ហ្នឹងឡើងជារឿងដែលយើងផ្ដោតតែយើងផ្ដោតតែផ្លូវចិត្តទេនឹងចង់អ្នកនឹងដឹងអ្នកនឹងមិនដឹងថាយើងជាអ្នកមានធម៌អត់បញ្ហាទៀតឧទាហរណ៍ដូចចម្រើនសតបដ្ឋានអញ្ចឹងវាអត់សំខាន់អ្នកណាដឹងថាយើងចម្រើនឬអត់ទេពីព្រោះអីអានឹងវាជាវិធីសាស្ត្រចម្រើនផ្លូវចិត្តរបស់យើងតានឹងចង់អ្នកដតីគេមើលមកថាយើងជាមនុស្សបែបម៉េច up to them ហើយក៏មិនចាំបាច់បង្ហាញគេថាខ្ញុំជាអ្នកចម្រើនធម៌ហ្នឹងហើយដូចរឿងកកដាក់មិត្តក៏កដាក់មិត្តគាត់ជាអ្នកព្រានប្រមាញ់បាញ់សត្វហើយប្រពន្ធគាត់ជាអរិយបុគ្គលគាត់មិនដែលស្គាល់ប្រពន្ធគាត់ទេ
គាត់នៅជាមួយប្រពន្ធគាត់អោបប្រពន្ធគាត់មែនប៉ុន្តែគាត់ស្គាល់ប្រពន្ធគាត់ថាជាអីកម្រិតចិត្តកម្រិតចិត្តប្រពន្ធគាត់ក៏អត់យល់ដែរដោយសារអីប្រពន្ធហ្នឹងក៏អត់ដែរប្រាប់ថាខ្ញុំអរិយបុគ្គលដែរខ្ញុំជាអ្នកបដិបត្តិធម៌អត់គាត់ធ្វើតែតួនាទីរបស់គាត់ហ្នឹងហើយត្រូវដាំបាយដាំទឹកក៏ធម្មតាក៏អត់ប្រកាន់និយាយរួមទៅអត់ប្រកាន់ថាអូខ្ញុំហ្នឹងអ្នកមានធម៌ហើយខ្ញុំហ្នឹងអ្នកសាសិលហើយអត់ទេហើយគាត់ក៏មិនភ្លុកភ្លឹកទៅដើរបុណ្យឯណាញ៉ៃញ៉ៃឲ្យប្តីខឹងដែរប៉ិនយើងរាល់ថ្ងៃនេះវាចោលដើរបុណ្យនេះដើរយូរយូរប្តីខឹងមែនហ្នឹងតែអរិយបុគ្គលមែនតែនលោកបើលោកទៅលោកទៅតែស្ដាប់ធម៌ទេបំណងរបស់លោកទៅជួបព្រះសម្មាសម្ពុទ្ធអីហ្នឹងទៅជួបព្រះភិក្ខុសង្ឃអីហ្នឹងគាត់បំណងតែទៅស្ដាប់ធម៌សន្ទនាធម៌ដើម្បីបង្កើនការចេះដឹងឯងដែលថាឲ្យទៅរកបុណ្យនៅក្នុងកម្មវិធីបុណ្យហ្នឹងហ្មងគ្មានហ្មងតែយើងឥឡូវនេះឲ្យទៅលើកម្មវិធីបុណ្យហ្នឹងដើរដើរដល់ប្តីខឹងមែនហ្នឹងអញ្ចឹងបានស្មានថាកន្លែងខ្លះវាអាចអត់សូវត្រូវដែរណាពួកបុណ្យមិនមែននៅលើពិធីទេបុណ្យនៅក្នុងចិត្តទេថាអូបើកម្មវិធីហ្នឹងមានអ្នកប្រាជ្ញណាមួយមកពយលធោះអីចឹងមកគិតថាប្តីមិនកំណាញ់ប្រាប់គាត់ត្រឹមត្រូវចង់ទៅស្ដាប់ចង់ទៅស្វែងយល់អីចឹងណាបើអាហ្នឹងយូរយូរម្ដងចឹងទៅប៉ុន្តែដល់រាល់ថ្ងៃពេកបាត់បាត់ទីផ្ទះទៅរហូតហើយប្តីអត់តាន់ជ្រះថ្លាផងអាហ្នឹងរឿងហ៎ស្មានថាដឹងតែរឿងហ្មងមែនទេពួកយើងឥឡូវយើងទុកសង្គមយើងទុកបន់នៅក្នុងកម្មវិធីអរគេថាអូបនច្រើនណាស់និមន្តលោក1000អង្គជ្រួលច្បល់ជ្រួលច្បល់ទៅយកបនសិនឲ្យទៅលើ1000អង្គ1500អង្គទេសនា50គ្រែអូជ្រួលច្បល់អាទេស1គ្រែឡើងឆ្ងាញ់វិញឆ្ងាញ់អា50គ្រែអូអូកាន់1000អង្គ2000អង្គនិមន្តលោក10000អង្គវាទៅជារូបភាពនឹងជាបនទៅវិញហ្នឹងអានឹងជម្រាបញាតិញោមទាំងអស់គ្នាផងណាបុណ្យមែនតែនគឺជាឈ្មោះនៃសេចក្តីសុខផ្លូវចិត្តរបស់យើងអឺហើយអឺមានបុគ្គលដែលជាឧបាសិកាល្អល្អច្រើនណាស់ដែលមានប្តីជាមច្ឆាទិដ្ឋិសម័យនោះប៉ុន្តែអត់យកអារូបភាពនៃការធ្វើបុណ្យនោះឲ្យប្តីទៅទេអត់ទេឧទាហរណ៍ដូចរឿងនាងអឺនាងកុលធីតាមួយដែលកត់កើតនៅក្នុងតកូលសម្មាទិដ្ឋិធ្លាប់រាប់បាធ្លាប់ស្ដាប់ធម៌រាល់ថ្ងៃហើយដល់ពេលកូនខាងពួកលទ្ធិព្រាហ្មណ៍ហ្នឹងទៅដណ្ដឹងដល់ទៅដណ្ដឹងសួរពីរឿងការបដិបត្តិជំនឿអីផ្ដេសផ្ដាសអញ្ចឹងទៅខាងស្រីអត់ឲ្យថាទីកូនខ្ញុំធ្លាប់តាជួបភិក្ខុសង្ឃធ្លាប់តែដាក់បាតធ្លាប់តែស្ដាប់ធម៌រសាបោសុទ្ធបើឲ្យទៅខ្ញុំមិនដូចយកកូនខ្ញុំទៅដាក់គុកហើយលែងបានបំពេញកុសលអញ្ចឹងណាអញ្ចឹងគេអត់ឲ្យដល់អត់ឲ្យមកវិញប្រាប់កូនប្រុសហ្នឹងដល់ប្រាប់កូនប្រុសហ្នឹងកូនប្រុសអត់ព្រមតែមិនបាននាងហ្នឹងខ្ញុំខ្ជិលស៊ីបាយងប់ដាច់ពូជម៉ែឯងអញ្ចឹងពុកម្ដាយនោះភ័យខ្លាចកូនអត់ស៊ីបាយអញ្ចឹងទៅក៏
ទៅដល់ដាក់លក្ខណ្ឌនេះដាក់ទៅសាសនាខុសគ្នាអីក៏ខុសទៅឲ្យតែឲ្យកូនកម្មុំមកចង់ធ្វើបុណ្យអីធ្វើទៅនិយាយថាយ៉ាងណាហើយសម័យនោះការហើយវាខុសពីយើងអញ្ចឹងការហើយច្រើនតែខាងប្រុសទៅនៅខាងស្រីតែនៅឥណ្ឌាហ្នឹងខាងស្រីទៅនៅខាងប្រុសដល់ឡើយទៅទោះបីជាបានសិទ្ធមែនបានការសន្យាមែនតែគាត់អត់អាងទេអត់អាងយកអាពាក្យហ្នឹងយកទៅសង្កត់ទេណាមនុស្សយើងច្រើនឆ្លោះគ្នាដោយសារថាសន្យាហើយសង្កត់ឲ្យគេគោរពតាមអាសន្យានោះតែនាងអត់ទេទៅគោរពទូនាទីដឹងថាពុកម្ដាយជឿអីផ្ដេសផ្ដាសអត់មកទៅធ្វើតទួនាទីខ្លួនឯងអត់ទៅស្ដីទៅថាអីទេគេចង់ជឿអីគេចង់ធ្វើអីរឿងរបស់គេទៅគាត់ធ្វើតទួនាទីរបស់គាត់រហូតដល់ពុកម្ដាយក្មេងនោះស្រឡាញ់ចូលចិត្តអីគាត់ទៅនោះគេអ្នកគោរពប្រពន្ធល្អអញ្ចឹងនោះគេអត់ប្រកាន់ឯងគឺទៅជាស្រឡាញ់ពុកម្ដាយក្មេងនោះក៏ស្រឡាញ់ប្ដីនោះក៏ស្រឡាញ់ដែរពួកគាត់អត់ដាច់និយាយរឿងធัวអត់មកនិយាយរឿងធัวនិយាយរឿងសិលអីក៏អត់ដែរអត់ធ្វើឲ្យគេរអៀសចិត្តព្រោះគេវាខុសយើងតើហើយហ្នឹងហើយអាហ្នឹងវិធីសាស្ត្ររហូតដល់យូរមែនទែនដឹងថាវាធ្លាក់ក្នុងលងរបស់ខ្លួនឯងមើលទៅគេចូលចិត្តគ្រប់គ្នាហើយក៏ផ្ដើមនិយាយជាមួយប្ដីនឹកថាខ្ញុំដូចនឹកអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុនធ្លាប់ពីមុនប្រសងមកឆាន់ហើយបានស្ដាប់លោកបយលធរអីចឹងទៅហើយមួយរយៈនេះខ្ញុំដូចជាខានហើយម្យ៉ាងទៀតមកបែកឪពុកម្ដាយផងអត់បានធ្វើរឿងនឹងទៀតខ្ញុំដូចអត់សុខនិយាយស្រួលចឹងហើយអនុញ្ញាតពីប្ដីថាបើខ្ញុំអនុញ្ញាតពីលោកប្ដីដើម្បីនិមន្តវិខសង្ឃមកទទួលចង្ហាន់ម្ដងអីតើបងថាមិនដែរឃើញឆ្លាតទេអត់យកពាក្យសន្យាយកទៅសង្កត់ទេឯនោះខំលឹកប៉ុណ្ណឹងនឹកឃើញអាខ្លួនឯងធ្លាប់សន្យាគេនេះឲ្យគេខ្លួនគេអ្នកនឹកឃើញពាក្យសន្យានាងមិនយកណែលោកប្ដីកាលមុនណាសន្យាថាអត់ទេណាអត់ទេអត់យកទៅសង្កត់អញ្ចឹងឯងដល់ពេលនាងក្រណាប្រហោបអញ្ចឹងឯនោះវាស្រឡាញ់ប្រពន្ធទៅហើយនោះអើធ្វើអីធ្វើអ្ហ្នឹងឯងធ្វើអីទៅបងមានថាអីបានណាឃើញទេមុនមកម្ដងមកទឹកនៅរាល់ថ្ងៃអញ្ចឹងហ្នឹងសុំពេលប៉ុណ្ណឹងដល់ពេលមុនមកអញ្ចឹងទៅអត់មានទៅប្រាប់ប្ដីថាបងឯងហ្នឹងត្រូវទៅថ្វាយអង្គមលោកត្រូវទៅអីអត់អញ្ចឹងយើងច្រើនណាកំងអញ្ចឹងវាចេះទៅថ្វាយអង្គមលោកមកដប់ទេអីអត់ចឹងប្តីធ្វើអីធ្វើទៅសុំសិទ្ធអីនោះសុំសិទ្ធធ្វើខ្លួនឯងនឹងធ្វើចុងភើផងអីផងជើងកាលប្តីនោះក៏អស់សំណើចឃើញប្រពន្ធទៅធ្វើចុងភើផងប្រឡាក់ជូងផងអង្គុយសើចប្រពន្ធនោះក៏មានដែរហ្នឹងតែក៏អត់មានហៅប្តីនឹងថាឲ្យទៅទទួលលោកឲ្យទៅថ្វាយអង្គមលោកអត់ទេក៏ធ្វើតែគាត់នឹងប្តីនឹងធ្វើអីធ្វើទៅប៉ុន្តែគាត់ពេលរតនានិមន្តព្រះសរីបុត្រពោសាកពូលោកទៅព្រះសរីបុត្រប្រមោគលានទៅកណ្ដាប្រាប់ថាំងលោកម្ចាស់ពេលលោកម្ចាស់បយលធួនឹងតឡើងសំឡេងឲ្យឮបន្តិចទៅគេលោកប្ដីកណាបានឮខ្លះប្ដីនៅក្នុងកតុកក្នុងណាឆ្លាតហ្នឹងហ
ហើយហើយដាក់ធัวតាណាឲ្យវាឲ្យដូចថាអ្នកមិនដែលយល់ធัวសោះហ្នឹងឲ្យគាត់ដឹងថាធัวហ្នឹងល្អមិនខ្មិចហ្នឹងហើយគាត់ឆ្លាតក៏អត់មានទៅប្រាប់ប្តីថាឲ្យមកស្ដាប់ធัวអត់ទៀតហ្នឹងហើយពេលខ្លះក៏គាត់ស្ដាប់ទៅជាងការគាត់ក៏មិនស្ដាប់ទៅមានពេលខ្លះនិយាយត្រូវទៅវិញលោកនេះដូចនិយាយត្រូវជាគិតក្នុងចិត្តណាដល់ពេលចឹងទៅលោកមកឆាន់ក៏សង្រួមល្អមិនលេះលោះមើលទៅពីចង្អាយចឹងទៅឃើញដូចពេញចិត្តគ្រាន់បើមើលទៅដូចគ្រាន់បើចៃគិតចឹងណាដល់ថ្ងៃឆ្លងចុងបញ្ចប់ចុងបញ្ចប់នោះប្រពន្ធទៅនិយាយមួយប្តីថាបងថ្ងៃនេះជាថ្ងៃចុងបញ្ចប់ហើយហើយម្យ៉ាងទៀតវិខសង្ឃហ្នឹងក៏ចង់ស្គាល់ឋានៈជាប្តីរបស់អូនអេលោយាហ្នឹងហើយហើយមកដឹកដៃខ្លួនឯងអត់មានប្រើវៀតណាមមកណាបងចេញទៅបន្តិចទៅហើយមិនបាច់ខ្វាយសង្គមអីក៏បានតែគ្រាន់ថាយ៉ាងណាក៏អូនជាស្រីមានប្តីហើយដល់មកអត់ឃើញប្តីអញ្ចឹងដូចថាយ៉ាងណាលោកក៏ជាភ្ញៀវដែរស្គាល់ថាណានាជាប្តីតែចាំបងទៅឃើញទេឃើញវិធីសាស្ត្របាទចិត្តនេះចង់សឹងអីហើយហ្នឹងហើយបានឆ្លាតអានេះគេហៅថាឧបាយហ្នឹងគេហៅថាអីជំនាញក្នុងការចរចាហ្នឹងដល់ទៅទៅភាសាការទូតហ្នឹងដល់ពេលទៅទៅលោកក៏សម្ដែងធัวជាលើកចុងក្រោយនិយាយជាអនុពពីកថាតាំងវិធัวស្រាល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 ហើយទុំអង្គុយស្ដាប់ដំបងធម្មតាតែដល់ពេលវាត្រូវទៅខិតជូនបន្តិចត្រូវខិតជូនបន្តិចត្រូវខិតជូនបន្តិចយូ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 ជ្រះថ្លាលើកដៃសុភះនៅចុងក្រោយព្រះស្រីបុត្រលោកប្រកាសពីសច្ចៈធម៌គាត់មាននិស្ស័យគ្រប់គ្រាន់មកសម្រាប់សោតាបានបុគ្គលពេលនឹងមកនឹងបុណ្យគាត់នឹងវារាប់សែនកាប់មកហើយគាត់នឹងគាត់កាត់ខុសកន្លែងតែដល់ពេលអ្នកឆ្កឹះបន្តិចមកមកវិញនឹងហើយដល់អញ្ចឹងទៅជ្រះថ្លាថ្វាយអង្គមប្រពន្ធនឹងឡើងញឹមអត់ថាអីអញ្ចឹងវាពាក់ព័ន្ធនឹងវិធីសាស្ត្រកុំយកផ្លាកជាអ្នកមានធរកុំយកផ្លាកជាអ្នកកាន់សិលដើម្បីសកត់គេហ្នឹងហើយហ្នឹងស្មាឃើញញាតិញោមស្រីស្រីខ្លះហ្នឹងគាត់ចេះតែត្អូញតែប្តីគាត់នឹងយ៉ាប់ហាជើងកាគាត់យ៉ាប់ដែរហ្នឹងមែនទេជើងកាគាត់យ៉ាប់ដែរអត់អត់ឆ្លាតណែជើងកាអត់ឆ្លាតហ្នឹងហើយរឿងហ្នឹងមួយហើយដល់ពេលជ្រះថ្លាប៉ុណ្ណឹងដឹងថាសុបមែនតែនហើយប្តីហ្នឹងគឺសឹងថាជ្រះថ្លាជាងខ្លួនឯងទៅទៀតមើលទៅហ្នឹងនាងហ្នឹងក៏ជ្រះថ្លាសុំប្តីទៅបួសហើយប្តីហ្នឹងក៏សម្រេចសោតាគាត់មានទុក្ខអីគាត់គាត់ជ្រះថ្លាដល់កពូលរបស់គាត់ហើយជូនប្រពន្ធហ្នឹងទៅបួសទៀតជូនប្រពន្ធទៅបួសហើយខ្លួនឯងទៅបួសដែរចុងក្រោយបានសម្រេចព្រះអរហន្តនឹងពីរហ្នឹងហើយហើយលបរឿងនោះវាល្បីល្បីវិខសងនិយាយសរសើររហូតនាងនឹងឆ្លាតចេះគឺទៅប្តីកាន់លទ្ធិផ្សេងសោះតែភាពល្អរបស់នាងនឹងធ្វើរហូតដល់ប្តីបានបួងអស្ចារ្យបានអស្ចារ្យព្រះអង្គថាំងមនាងវិខទាំងឡាយនាងកុលធីតានឹងមិនមែនទៅទៅជួយប្តីនឹងតែជាតិនឹងជាតិមុនធ្លាប់ទៅជួយចឹងឯងជួយដាស់តឿនតែចឹងឯងនឹងតាំងពីកើតជាសត្វមរឹកហ្នឹងមរឹកឈ្មោលហ្នឹងជាប់អន្ទាក់គេមរឹកផ្សេងផ្សេងគឺរត់ចោលអស់តែមរឹកញីហ្នឹងអត់រត់ចោលទេនៅតែជួយអញ្ចឹង
និស័យជាប្តីប្រពន្ធណាអញ្ចឹងវាមានអីមិនល្អប្តីប្រពន្ធឲ្យតែមានសមាទិដ្ឋិឲ្យតែមានចិត្តជួយគ្នាវាមិនមែនសិតតែជាចំណងទេវាអាចជួយគ្នាយ៉ាងនេះដូចប្តីហ្នឹងបើគុំតែប៉ះប្រពន្ធហ្នឹងដឹងតូណាទេហ្នឹងហ្នឹងហ្នឹងអញ្ចឹងបានព្រះអង្គសរសើរពីកល្យាណមិត្តមិត្តពិតប្រកបមិនមានច្រើនទេឲ្យតែមិត្តមែនតែនហ្នឹងតែមួយក៏បានដែរឲ្យតែមិត្តមែនតែនហើយអ្នកខ្លះយើងមើលស្រុកយើងពាក់ប៉ុណ្្នឹងបងលើករឿងស្រារឿងអីចឹងណាយើងមើលមនុស្សខ្លះមិនដឹងមិត្តប្រមាណទេច្រើនណាដឹងមិត្តយុទ្ធនាអស់ឲ្យម្ដងម្ដងប៉ុន្តែមិត្តសិតតែព្រះអង្គសំដែងថាមិត្តក្នុងទៀមស្រាសិតមិត្តផ្្លอมណាអត់មានមិត្តមែនតែនមកដល់ពេលគ្រោះថ្នាក់អីដល់ពេលរឿងអីមែនតែនបាត់អស់លីងអត់យើងមើលមើលអ្នកខ្លះជាតារាក៏ដោយស្អីក៏ដោយខ្វះអី fan មែនទេខ្វះអី fan ខ្វះអីគេហៅថា idol ដល់ពេលធ្លាក់ខ្លួនឈឺគ្រឹបបាត់អស់លីងមានតែសាពះសុំគេឃើញវារមិត្តមែនតែនមកមួយមិនឃើញមួយអត់ឃើញទេមិត្តក្នុងទៀមស្រាងរមិត្តមែនតែនអត់ឃើញចឹងមិនអ្នកបួសសកលថ្មមុនថ្មបន្តិចអីថ្មឃើញបងម្នាក់នៅអាមេរិកហ្នឹងបងធរថ្មហ្នឹងសពថ្ងៃគាត់អត់មានមិត្តភក្តិច្រើនទេតែអ្នកសឹកទៅទាំងអស់ឃើញតែមួយហ្នឹងឯងដែលរក្សាសិល5ជាប់ដល់គាត់រក្សាសិលជាប់អត់ទៅមានមិត្តមែនតែគ្រួសារគាត់គ្រាន់បាពូនគាត់ក៏ស្ដាប់ធរហ្នឹងហើយពួនគាត់ក៏សមាទិដ្ឋិស្ដាប់ធម៌ទាំងអស់គ្នាហើយមានកូនមានចៅទៅគ្រួសារគាត់រស់នៅសុខដុមរមនាប៉ុន្តែឲ្យមិត្តភក្តិជប់លៀងលេចកើតអត់មែនទេហ៎អូចាំផ្លិតចាំជាស្រ័យញាតិញោមអ្នកស្ដាប់តាមភេកផងមិញនេះជាងមកធ្វើ hater ម៉ាស៊ីនកម្ដៅចិត្តដល់ខែលងាវាខូចអត់ម៉ាស៊ីនម្ដងកាដែរស្រង់នេះហ្នឹងហើយនិយាយដល់ណាមិញនិយាយពីមិត្តហ្នឹងហើយកាលព្រះបរមពោធិសត្វផ្ដាំកូននោះដាំកូនដែលកើតនៅជាមួយព្រះអង្គនៅព្រៃនោះហើយចង់ដឹងថាសង្គមមនុស្សនឹងមិនខ្មាច់ហើ
ើយបានលោកផ្ដាំកូនប្រុសលោកថាបើសិនជាកូនចូលទៅក្នុងសង្គមមនុស្សបើគ្មានកល្យាណមិត្តសូម្បីតែម្នាក់កូនត្រូវតែត្រាច់ទៅតែឯងដោយកុយរមាសអញ្ចឹងអញ្ចឹងមិនចង់និយាយថាកល្យាណមិត្តបាច់ច្រើនទេមានតែមួយឬពីរហ្នឹងគឺ enough ប៉ុន្តែអ្នកខ្លះមកជីវិតរកពាក្យថាកល្យាណមិត្តមួយវាអត់មានទៅទៀតណាមិត្តដែលយើងអាចចែករំលែកទុកកង្វល់ហើយជួយដោះស្រាយបញ្ហាយើងមិនបំពោងរឿងយើងមិត្តខ្លះមានតែដឹងរឿងហើយដើរទៅបំពោងសបោអញ្ចឹងបោះហ្នឹងហើយនៅវាតាំងវាតាំងហ្នឹងហើយស្រាប់ទីឲ្យគេជួយរំលែកទៅវាគូហ្នឹងហើយប៉ុន្តែដល់ហើយគេថាអំណត់គេយកទៅផ្សាយហ្នឹងហើយអញ្ចឹងបានថ្មថាវាសបោមនុស្សវ៉ៃរ៉ាស់ហ្នឹងជាភ្នាក់ងារចម្លងតែមិនសូវមានមនុស្សជាវ៉ាក់ស៊ីនទេជាអ្នកការពារជាអ្នកព្យាបាលអត់សូវមានហ្នឹងហើយពួកអីពួកមិត្តពិតប្រាកដនៅក្នុងបៃដកលេខ19នេះអាត្មាបើកមើលព្រះអង្គនិយាយពីមិត្តណាចូលបន្តិចមើលយើងមើលមកមិត្តផ្លមានច្រើនណា